何もしたくない何もしたくない何もしたくないមានន័យថាខ្ញុំមិនចង់ធ្វើអ្វីទាំងអស់មីណាសាこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអំពីឃ្លាភាសាជប៉ុនខ្លីៗចំនួន10បន្ថែមទៀតទាំងអស់គ្នាលើកទី1យើងនឹងអានល្បឿនធម្មតាហើយនៅលើកទី2យើងនឹងអានមួយហើយបកប្រែពាក្យនីមួយៗនៅក្នុងឃ្លានីមួយៗបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងでは早速始めましょうតើកុំឲ្យខាត់ពីយើងចាប់តាមទាំងអស់គ្នាឃ្លាទី1របស់យើងនៅថ្ងៃនេះគឺ許してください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 មានន័យថាសូមអភ័យទោសឲ្យខ្ញុំផង Please forgive me 許してគឺជាពាក្យដែលយើងបំបែកទៅជាទម្រង់ថេរួចហើយកិរិយាសព្ទដើមគឺ許すមានន័យថាលើកលែងទោសឬក៏អភ័យទោសដូច្នេះ take くださいគឺជាទម្រង់វេយ្យាករណ៍មួយដែលមានន័យថាសូមឬក៏សូមមេត្តាធ្វើអីគេមួយចុះlênទៅរៀនអានទាំងអស់គ្នា許してください許してください許してくださいមានន័យថាសូមអភ័យទោសឲ្យខ្ញុំផងអញ្ចឹងឥឡូវយើងទៅមើលឃ្លាបន្ទាប់いかがお過ごしですかいかがお過ごしですかいかがお過ごしですかមានន័យថាតើអ្នកសុខសប្បាយទេ What have you been ពាក្យថាいかがគឺយ៉ាងណាដែរនេះដូចម្ដេចដែរお過ごしអញ្ចឹងពាក្យនេះគឺគេប្រើអុនៅខាងមុខមានន័យថាគួរសមពាក្យដើមគឺ過ごすですね過ごすគឺមានន័យថាយើងរស់នៅរាល់ថ្ងៃហ្នឹងជីវភាពរបស់យើងហ្នឹងគេហៅថា過ごすអីអញ្ចឹងកន្លែងនេះយើងអានថា過ごしដោយសារតែជានាមកិរិយាសព្ទគឺ過ごすដល់ពេលទៅជានាម過ごしអញ្ចឹងនៅពេលដែលយើងដាក់អុពីមុខគឺមានន័យថាយើងគួរសមអញ្ចឹងឃ្លាមួយនេះគឺជាឃ្លាប្រយោគដែលគួរសមណាយើងនិយាយទៅកាន់អ្នកដែលមានឋានៈខ្ពស់ជាងយើងឬក៏អ្នកដែលយើងគោរពដូច្នេះគឺយើងប្រើឃ្លាមួយនេះឯងដូច្នេះ Deska មានន័យថាតើអីគេមួយដូច្នេះក្នុងភាសាខ្មែររបស់យើងអញ្ចឹងឃ្លានេះបើយើងបកតាមអក្សរគឺចង់មានន័យថាតើអ្នករស់នៅយ៉ាងម៉េចដែរបើយើងបកទៅតាមអក្សរនៅពេលដែលយើងជួបនរណាម្នាក់យើងចង់សួរថាតើអ្នករស់នៅយ៉ាងម៉េចដែរគេចង់មានន័យបែបហ្នឹងអញ្ចឹងយើងបកជាភាសាខ្មែរសួរស្ដាប់ទៅមានន័យថាតើអ្នកសុខសប្បាយទេតែម្ដងទៅណាដូច្នេះគាត់វាគួរសមអញ្ចឹងឥឡូវទៅអានទាំងអស់គ្នាいかがお過ごしですかいかがお過ごしですかいかがお過ごしですかមានន័យថាតើអ្នកសុខសប្បាយទេអញ្ចឹងឥឡូវយើងទៅមើលឃ្លាទី3ទាំងអស់គ្នា本当に感謝いたします本当に感謝いたします本当に感謝いたしますមានន័យថាខ្ញុំពិតជាអរគុណខ្លាំងណាស់ I really appreciate it 本当にគឺមានន័យថាពិតជាអីគេមួយខ្លាំងណាស់感謝គឺជានាមមានន័យថាការដឹងគុណយើងដឹងគុណនរណាម្នាក់គេហៅថា感謝ឧទាហរណ៍ថាគេជួយយើងដឹងគុណគេអានេះគេហៅថា感謝するですねអញ្ចឹងដល់ពេលដែលយើងបូកជាមួយនឹងするវាទៅជាកិរិយាសព្ទអញ្ចឹងកន្លែងនេះមិនបានយើងនិយាយថាいたしますអញ្ចឹងいたしますនោះគឺជាទម្រង់ដាក់ខ្លួនមានន័យថាយើងដាក់ខ្លួនយើងនិយាយទៅកាន់គេតែយើងចង់ដាក់ខ្លួនឯងជាទូទៅជនជាតិជប៉ុនគឺត្រឡប់អញ្ចឹងនៅពេលដែលគេនិយាយផ្លូវការគឺគេតែងតែដាក់ខ្លួនគេណាគេអត់លើកដំកើងខ្លួនឯងទេអញ្ចឹងគេដាក់ខ្លួនតែគេលើកដំកើងដៃគូរបស់គេអញ្ចឹងគឺគេប្រើいたしますអញ្ចឹងពាក្យいたしますនោះគឺវាស្មើនឹងពាក្យថាしますនឹងឯងですねទម្រង់គួរសមរបស់ពាក្យするទៅជាしますប៉ុន្តែនៅពេលដែលយើងចង់ដាក់ខ្លួនហើយនិយាយទៅកាន់គេអញ្ចឹងយើងនិយាយថា感謝いたしますគឺយើងប្រើいたしますនឹងですねអញ្ចឹងនឹងទៅរៀនអានទាំងអស់គ្នា本当に感謝いたします本当に感謝いたします本当に感謝いたしますគឺមានន័យថាខ្ញុំពិតជាអរគុណខ្លាំងណាស់អញ្ចឹងយើងទៅមើលឃ្លាទី4ទាំងអស់គ្នា自由にくつろいでください自由にくつろいでください自由にくつろいでくださいមានន័យថាសូមអញ្ជើញតាមសម្រួល Make yourself at home ពាក្យថា自由に
គឺមានន័យថាដោយសេរីធ្វើអ្វីមួយដោយសេរីគេហៅថា自由にくつろいでគឺជាពាក្យដែលយើងបំបែកទៅជាទម្រង់ថេរួចហើយកិរិយាសព្ទដើមគឺくつろぐគឺមានន័យថាសម្រាកដែលស្មើនឹងពាក្យអង់គ្លេសថា relax អញ្ចឹងកន្លែងនេះមិនបានយើងបំបែកទៅជាでដោយសារតែくつろぐបញ្ចប់ដោយぐនៅខាងចុងនេះសំឡេងぐអញ្ចឹងទើបយើងបំបែកទៅជាでណាមិនមែនទៅជាថេទេくださいអញ្ចឹងថេくださいគឺជាទម្រង់វេយ្យាករណ៍ដែលមានន័យថាសូមធ្វើអីគេមួយですねចុះយើងទៅរៀនអានទាំងអស់គ្នា自由にくつろいでください自由にくつろいでください自由にくつろいでくださいមានន័យថាសូមអញ្ជើញតាមសម្រួលអញ្ចឹងឃ្លាមួយនេះគឺយើងប្រើនៅពេលដែលនរណាម្នាក់មកលេងនៅផ្ទះយើងហើយយើងជាម្ចាស់ផ្ទះយើងនិយាយទៅកាន់ភ្ញៀវណាយើងនិយាយថា自由にくつろいでくださいមានន័យថាសូមអញ្ជើញតាមសម្រួលទៅណាកុំឲ្យភ្ញៀវពេលមកដល់ផ្ទះយើងហើយគេមានអារម្មណ៍ថាខ្លាចចិត្តឬក៏មានអារម្មណ៍ថាទើសទាល់អីចឹងអញ្ចឹងយើងអាចនិយាយឃ្លាមួយហ្នឹងណាមានន័យថាសូមអញ្ជើញតាមសម្រួលទៅក្នុងន័យថាមិនបាច់គួរសមទេអញ្ចឹងឥឡូវយើងទៅមើលឃ្លាបន្ទាប់ここに座ってもいいですかここに座ってもいいですかここに座ってもいいですかមានន័យថាតើខ្ញុំអាចអង្គុយកន្លែងនេះបានទេ May I sit here ここにមានន័យថាទីនេះកន្លែងនេះ座ってもいい座ってもいいគឺជាទម្រង់ដែលយើងបំបែកទៅជាទម្រង់វេយ្យាករណ៍ てもいいរួចហើយですねអញ្ចឹងកិរិយាសព្ទដើមគឺ座るមានន័យថាអង្គុយអញ្ចឹងយើងបំបែកទៅជាទម្រង់ថេនេះ座ってもいいですかអញ្ចឹងてもいいですかគឺជាទម្រង់វេយ្យាករណ៍នេះដែលមានន័យថាធ្វើអ្វីមួយបានដែរឬទេគឺជាការស្នើសុំយើងសុំគេក្នុងន័យគួរសមនេះមានន័យថាតើយើងអាចធ្វើរឿងនឹងបានក៏អត់ですねអញ្ចឹងកន្លែងនេះគឺយើងប្រើてもいいですかですねអញ្ចឹងですかគឺជាសំណួរដែលយើងសួរទៅកាន់គេនឹងឯងគឺភាសាខ្មែរយើងគឺស្មើនឹងពាក្យថាតើអីគេមួយですねចុះយើងទៅរៀនអានទាំងអស់គ្នាここに座ってもいいですかここに座ってもいいですかここに座ってもいいですかមានន័យថាតើខ្ញុំអាចអង្គុយកន្លែងនេះបានទេអញ្ចឹងយើងទៅមើលឃ្លាបន្ទាប់何もしたくない何もしたくない何もしたくないមានន័យថាខ្ញុំមិនចង់ធ្វើអ្វីទាំងអស់ I don't want to do anything ពីថា何にもគឺមានន័យថាអ្វីទាំងអស់ですねពីថា何នេះគឺមានន័យថាអ្វីមកមានន័យថាផងដែរអញ្ចឹង何にもទៅជាអ្វីផងដែរមានន័យថាអ្វីទាំងអស់ですねしたくないគឺយើងបំបែកទៅជាទម្រង់តាក់គឺណៃរួចហើយですねតាក់គឺណៃគឺជាទម្រង់វេយ្យាករណ៍នេះដែលមានន័យថាមិនចង់ធ្វើអីគេមួយអញ្ចឹងស៊ឺរឹជាកិរិយាសព្ទដើមយើងបំបែកទៅជាស៊ីហើយបូកជាមួយនឹងតាក់គឺណៃនេះគឺជាទម្រង់វេយ្យាករណ៍ですねដើម្បីបូកវេយ្យាករណ៍តាក់គឺណៃបានយើងត្រូវតែបំបែកកិរិយាសព្ទដើមទៅជាស៊ីណាមិនអាចដាក់កិរិយាសព្ទដើមបានទេអញ្ចឹងនឹងរៀនអានទាំងអស់គ្នា何にもしたくない何にもしたくない何にもしたくないមានន័យថាខ្ញុំមិនចង់ធ្វើអ្វីទាំងអស់អញ្ចឹងយើងទៅមើលឃ្លាទី7ទាំងអស់គ្នា待たせてごめんなさい待たせてごめんなさい待たせてごめんなさいមានន័យថាសូមទោសផងដែលឲ្យរងចាំ Sorry for keep you waiting ចឹងពាក្យថា待たせてគឺជាពាក្យដែលយើងបំបែកទៅជាទម្រង់ជាគីកេរួចហើយですねជាគីកេគឺយើងអត់បានរៀនទេគឺយើងបកជាភាសាខ្មែរថាឲ្យធ្វើអីគេមួយですねជាគីកេមានន័យថាយើងឲ្យនរណាម្នាក់ធ្វើអីគេមួយអញ្ចឹងកន្លែងនេះយើងនិយាយថា待たせてមានន័យថាយើងឲ្យគេរងចាំយើងですねមានន័យថាយើងទៅធ្វើអីមួយទៅយើងឲ្យគេចាំយើងនិយាយថា待たせてណាអញ្ចឹងយើងចង់និយាយថាគេនឹងបានរងចាំយើងនឹងឯងですね待たせてអញ្ចឹងកិរិយាសព្ទដើមគឺ待つមានន័យថាចាំយើងបំបែកទៅជា待たせるですね待たせるហើយបំបែកទៅជាទម្រង់ថេម្ដងទៀតទៅជា待たせてですねごめんなさいごめんなさいមានន័យថាសូមទោសអញ្ចឹងយើងអាចនិយាយកាត់ត្រឹម gomen ក៏បានដែរបើសិនជាយើងជាមិត្តភក្តិនឹងគ្នាមានន័យថាយើងនិយាយអត់គួរសមតែនៅពេលដែលយើងបូក nasai ពីខាងក្រោយមានន័យថាយើងនិយាយគួរសមですねចុះយើងទៅរៀនអានទាំងអស់គ្នា
またせてごめんなさいまたせてごめんなさいまたせてごめんなさいមានន័យថាសូមទោសផងដែលឲ្យរងចាំចឹងលឿនទៅមើលឃ្លីបបន្ត相変わらずです相変わらずです相変わらずですមានន័យថានៅតែដដែលឬក៏មិនផ្លាស់ប្ដូរ same as usual ចឹងពាក្យថា相変わらず相変わらずទាំងអស់នេះគឺជាប់គ្នាពាក្យនេះគឺជាប់គ្នាតែម្ដងគឺមានន័យថាមិនផ្លាស់ប្ដូរនៅដដែលនេះមានន័យថានៅដូចដើមពីមុនមិនឥឡូវគឺដូចពីមុនអញ្ចឹងយើងអត់ផ្លាស់ប្ដូរអ្វីក៏ដោយអត្តចរិតឬក៏របៀបរបបនៃការរស់នៅរបស់យើងអីចឹងណាគឺយើងអត់ផ្លាស់ប្ដូរអានឹងគេហៅថា相変わらずですね相変わらずពាក្យនេះគឺជាប់គ្នាតែម្ដងណា des កន្លែងគឺគួរសមនេះដាក់នៅខាងចុងប្រយោគអញ្ចឹងយើងរៀនអានទាំងអស់គ្នា相変わらずです相変わらずです相変わらずですមានន័យថានៅតែដដែលឬក៏មិនផ្លាស់ប្ដូរអញ្ចឹងយើងទៅមើលឃ្លាទី9ទាំងអស់គ្នាどれくらい滞在しますかどれくらい滞在しますかどれくらい滞在しますかមានន័យថាតើអ្នកស្នាក់នៅយូរប៉ុណ្ណាដែរ How long do you stay ចឹងពាក្យថាどれくらいគឺមានន័យថាប៉ុន្មានឬក៏ប៉ុណ្ណាបើយើងនិយាយពីពេលវេលាគឺយើងចង់និយាយពីរយៈពេលយូរប៉ុណ្ណាですねថៃហ្សៃគឺជានាមមានន័យថាការស្នាក់នៅនេះស្នាក់នៅកន្លែងណាមួយតែក្នុងន័យលក្ខណៈថាយើងស្នាក់នៅបែបបណ្ដោះអាសន្នមិនមែនស្នាក់នៅរហូតទេគឺយើងស្នាក់នៅបណ្ដោះអាសន្នគឺយើងប្រើពាក្យថៃហ្សៃですねしますかចឹងកន្លែងនេះគឺしますមានន័យថាថៃហ្សៃしますថៃហ្សៃជានាមបូកជាមួយនឹងしますវាទៅជាកិរិយាសព្ទですねអញ្ចឹងទៅជាស្នាក់នៅអញ្ចឹងថៃហ្សៃしますគឺជាទម្រង់ masកិរិយាសព្ទដើមគឺថៃហ្សៃするですねមានន័យថាស្នាក់នៅនឹងឯងនេះយើងបំបែកទៅជាទម្រង់ mas គឺគួរសមហើយខគឺជាប្រយោគសំណួរですねដែលមានន័យថាតើអីគេមួយដែរですねចុងនឹងទៅរៀនអានទាំងអស់គ្នាどれくらい滞在しますかどれくらい滞在しますかどれくらい滞在しますかមានន័យថាតើអ្នកស្នាក់នៅយូរប៉ុណ្ណាចឹងយើងទៅមើលឃ្លាចុងក្រោយរបស់យើងお会いできて嬉しいですお会いできて嬉しいですお会いできて嬉しいですមានន័យថាខ្ញុំរីករាយណាស់ដែលបានជួបអ្នក It's a pleasure to meet you ចឹងお会いできてកន្លែងនេះយើងបំបែករួចហើយទៅជាទម្រង់てけですねអញ្ចឹងកិរិយាសព្ទដើមគឺお会いするគឺមានន័យថាជួបគឺគ្រាន់តែថាពាក្យនេះយើងនិយាយក្នុងន័យដាក់ខ្លួនណាយើងនិយាយដាក់ខ្លួនយើងទើបយើងនិយាយថាお会いするですねអញ្ចឹងお会いするដោយសារតែបញ្ចប់ដោយするនៅខាងចុងអញ្ចឹងយើងបំបែកទៅជាできるですねធម្មតាするនៅពេលដែលយើងបំបែកថាអាចទៅជាទម្រង់អាចធ្វើអីគេមួយណាអញ្ចឹងពីするទៅជាできるអញ្ចឹងទើបคล้ายទៅជាお会いできるបន្ទាប់មកយើងបំបែកពីできるទៅជាទម្រង់てម្ដងទៀតណាអញ្ចឹងទៅជាお会いできてですねហើយជាទូទៅនៅពេលដែលយើងបំបែកទៅជាទម្រង់てគឺដោយសារតែយើងត្រូវបូកជាមួយនឹងប្រយោគខាងក្រោយនៅពេលដែលមានប្រយោគខាងក្រោយគឺយើងត្រូវតែបដូរឃ្លាខាងមុខឲ្យទៅជាទម្រង់តិសិនណាទើបយើងបូកឃ្លាខាងក្រោយបានហើយនឹងមួយទៀតគឺឲ្យមូលហេតុនេះថាយើងឲ្យមូលហេតុអីគេមួយណាឧទាហរណ៍ថាយើងចង់និយាយថាដោយសារតែឬក៏ព្រោះតែគឺយើងអាចប្រើてនឹងដែរですねគឺយើងប្រើទម្រង់てដូចគ្នាដែរអញ្ចឹងកន្លែងនេះお会いできてបើយើងបកតាមអក្សរគឺមានន័យថាដែលអាចបានជួបចង់និយាយបែបហ្នឹង嬉しいគឺជាគុណនាមអ៊ីមានន័យថារីករាយ des គឺមានន័យថាគឺជាឬក៏ជាពាក្យដែលដាក់នៅខាងចុងប្រយោគដើម្បីសម្ដែងការគួរសមចុះយើងទៅរៀនអានទាំងអស់គ្នាお会いできて嬉しいですお会いできて嬉しいですお会いできて嬉しいですមានន័យថាខ្ញុំរីករាយណាស់ដែលបានជួបអ្នកいかがでしたかយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចតាមទាត់ហើយនឹងចេះប្រើឃ្លាទាំង10ដែលបានរៀននៅថ្ងៃនេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ